មន្ត្រីកសិកម្មថាពលរដ្ឋសប្បាយចិត្តនៅពេលឃុំរបស់គាត់មានមន្ត្រីកសិកម្មចាំជួយដល់កសិករបន្ទាប់ពីបានទទួលការបណ្ដុះបណ្ដាលតម្រង់ទិសក្រុមមន្ត្រីកសិកម្មឃុំទាំងជាង200នាក់បានចុះទៅបំពេញភារកិច្ចរបស់ពួកគេរៀងៗខ្លួននៅថ្ងៃនេះវិទ្យុវិយោបានសម្ភាសន៍មន្ត្រីកសិកម្មឃុំចំនួន5រូបពីការបំពេញការងាររបស់ពួកគេនៅក្នុងនោះកញ្ញាសុកច័ន្ទអរុនមន្ត្រីកសិកម្មនៅឃុំគ្រោះស្រុកស្វាយជ្រុំខេត្តស្វាយរៀងបានបញ្ជាក់ប្រាប់វិទ្យុវិយោថាចាប់បងសម្រាប់ខ្ញុំចាប់ផ្ដើមការងារតាំងពីដើមខែមីនាហើយសកម្មភាពចម្បងរបស់មន្ត្រីកសិកម្មឃុំហ្នឹងគឺចុះផ្សព្វផ្សាយព័ត៌មានទាក់ទងនឹងការធ្វើកសិកម្មដែលផ្ដោតចម្បងទៅលើការដាំដុះដំណាំស្រូវនឹងតាមភូមិឃុំដែលយើងធ្វើការផ្សព្វផ្សាយពីការប្រើប្រាស់ពូជសត្វការធ្វើស្រែល្អរបស់កសិករដើម្បីឲ្យកសិករគាត់ប្រើប្រាស់ពូជសត្វក្នុងការធ្វើការដាំដុះធានាបាននៅការប្រើប្រាស់ពូជដែលមានគុណភាពនិងមានការទទួលស្គាល់យើងការផ្សព្វផ្សាយតាមភូមិគោលដៅចម្បងគឺកសិករដែលគាត់ធ្វើការដាំដុះស្រែនៅរដូវវស្សាព្រោះយើងធ្វើការផ្សព្វផ្សាយការប្រើប្រាស់ពូជក្នុងស្រុកបងបច្ចុប្បន្ននេះយើងផ្ដោតសំខាន់ទៅលើដំណាំស្រូវបងពួកអីយើងចិត្តចូលដល់រដូវដាំដុះស្រូវបងពេលចុះទៅជួបប្រជាកសិករពួកគេបានសហការនៅក្នុងការផ្ដល់ព័ត៌មានពាក់ព័ន្ធនានាហើយចំពោះបញ្ហាប្រឈមគឺពុំមានអ្វីចោទនោះទេនេះបើតាមកញ្ញាសុកច័ន្ទអរុនសម្រាប់កសិករគឺគាត់ចូលរួមផ្ដល់ព័ត៌មានឲ្យយើងទាក់ទងនឹងស្ថានភាពផលិតកម្មរបស់គាត់ទាក់ទងនឹងការរៀបចំដីការចំណាយទៅលើការធ្វើស្រែការប្រើប្រាស់ជីថ្នាំចាបងគាត់ចូលរួមបងដោយសារតែគាត់ចង់ពង្រឹងការដាំដុះរបស់គាត់ឲ្យទទួលបានផលល្អជាងមុនណាបងហើយបញ្ហាប្រឈមគឺមិនទាន់មានឡើយទេបងដោយសារតែពួកគាត់មិនទាន់ចាប់ផ្ដើមធ្វើការបង្កប់បង្កប់ឋានៈឡើយទេនៅក្នុងឃុំនេះគឺសម្រាប់កសិករដែលគាត់ធ្វើស្រូវវស្សាចាប់ផ្ដើមចាប់ពីខែកក្កដារហូតដល់ខែសីហាបងយើងផ្ដោតសំខាន់ទៅលើស្រូវវស្សានេះពេលនេះដោយសារតែស្រូវប្រាំងគាត់បានធ្វើរួចរាល់ហើយហើយយើងកំពុងតែផ្សព្វផ្សាយឲ្យកសិករដែលគាត់ធ្វើស្រូវវស្សានេះត្រៀមផែនការសម្រាប់ការដាំដុះនៅក្នុងរដូវបន្ទាប់បងមន្ត្រីកសិកម្មនៅឃុំគ្រោះស្រុកស្វាយជ្រុំខេត្តស្វាយរៀងរូបនេះបានបង្ហាញការប្រាជ្ញាចិត្តថាសម្រាប់ខ្ញុំគិតថាខ្ញុំពេញចិត្តនឹងការងារនេះព្រោះអីការងារនេះខ្ញុំជាគោលដៅរបស់ខ្ញុំចង់ជួយកសិករឲ្យគាត់ទទួលបានចំណេះដឹងបន្ថែមទាក់ទងនឹងកសិកម្មនិងបង្កើនផលចំណេញសម្រាប់គ្រួសារគាត់សម្រាប់ការប្រាជ្ញាចិត្តរបស់ខ្ញុំសង្ឃឹមថាខ្ញុំអាចជួយឲ្យកសិករនៅក្នុងឃុំគ្រោះហ្នឹងអាចទទួលផលនៅក្នុងការធ្វើកសិកម្មរបស់គាត់បានប្រសើរជាងមុននិងទទួលបានចំណូលច្រើនជាងមុនបងរីឯមន្ត្រីកសិកម្មឃុំមួយរូបទៀតគឺអ្នកនាងគួនច័ន្ទវលៈដែលចុះទៅបំពេញការងារនៅឃុំបឹងបាត់កណ្ដាលស្រុកបាកានខេត្តពោធិ៍សាត់បានឲ្យវិទ្យុវិយោដឹងដែរថាចាមករយៈកន្លងមកនេះខ្ញុំចុះធ្វើការបានប្រហែលជា3ខែហើយ3ខែជាងហ្នឹងហើយយើងបានចុះធ្វើការបានណែនាំខ្លួនហើយគាត់ជាកសិករយើងនៅក្នុងឃុំហ្នឹងទីមួយខ្ញុំបានចុះទៅផ្ទះវិភូមិបានគ្រប់ឃុំគ្រប់ភូមិអស់ហើយដោយសារតែនៅឃុំខ្ញុំមាន13ភូមិអញ្ចឹងខ្ញុំចុះទៅសម្ដែងការគូសមនិងណែនាំខ្លួនពីទូនទីភាពកិច្ចបំត្រីកសិកម្មឃុំយើងអញ្ចឹងណាចាចាហើយនឹងសួរនាំពីបញ្ហាស្ថានភាពទូទៅនៅក្នុងភូមិនីមួយនីមួយថាតើជួបបញ្ហាខ្លះហើយស្ថានភាពការដាំដុះយ៉ាងណាដែរអញ្ចឹងណាហើយបន្តមកទៀតរយៈកន្លងនេះខ្ញុំបានធ្វើការចុះផ្សព្វផ្សាយបានចំនួន3-4-5ភូមិដែរហើយ
ទៅដល់កសិករមួយចំនួនតាក់ទងជាមួយនឹងកម្មវិធីស្រែល្អជាមួយនឹងប្រព័ន្ធពុសផ្សេងៗចូលរួមខ្លះដែរมันមានចំនួនច្រើនប៉ុន្មានហើយក៏មិនតិចដែរមកភូមិអាចបានចូល20នាក់ជាង30នាក់អីដែរជាគាត់មានការសប្បាយចិត្តជាខ្លាំងដោយសារតែពីមុនមកគឺអត់មានមន្ត្រីបែបហ្នឹងអញ្ចឹងណាវាអាចនិយាយបានថាវារឹងឆ្ងាយហើយដល់ពេលពួកខ្ញុំចោះទៅដល់ទៅបានគាត់ក៏ថាវាងាយស្រួលក្នុងការបបោរមានបញ្ហាផ្សេងៗមកដល់មន្ត្រីយើងអញ្ចឹងក្នុងនាមមន្ត្រីកសិកម្មឃុំអ្នកនាងគួនច័ន្ទវិលៈបានបដិញ្ញាចិត្តយ៉ាងដូចនេះអត់អីទេគ្រូអីវាជាជំនាញឯកសារស្រឡាញ់ផងជាផងដែរវាបានផ្ដល់ធ្វើការជួយដល់កសិករអញ្ចឹងហើយយើងពេញចិត្តដល់វិញឃើញជាចុងក្រោយខ្ញុំអត់មានអីទេគ្រាន់ថាបញ្ញាចិត្តថាអ្វីដែលតាក់ទងជាមួយនឹងចំណេះដឹងខំរៀនកន្លងមកហើយនឹងទទួលបានអូរ៉ាការប្រដៅប្រដាផ្សេងផ្សេងអញ្ចឹងហើយយើងធ្វើការជួយទៅដល់កសិករដើម្បីឲ្យគាត់ទទួលបាននៅក្នុងការដំណើរការផលិតកម្មរបស់គាត់ហ្នឹងឲ្យទទួលបានថ្លៃដើមទៀតហើយយើងចំណេញឲ្យគាត់ចំណេញអញ្ចឹងយើងជួយក្នុងការបច្ចេកទេសអ្វីដែលយើងធ្វើទៅបានហើយបញ្ហាផ្សេងផ្សេងយើងជួយដោះស្រាយគាត់ឲ្យបានល្អប្រសើរធ្វើយ៉ាងណាឲ្យកសិករយើងគឺជាងទទួលបាននៅជីវភាពមួយដ៏សមរម្យសម្រាប់កញ្ញាឈឿនឆៃលីនមន្ត្រីកសិកម្មនៅឃុំអន្លង់វែងស្រុកអន្លង់វែងខេត្តឧដុង្គមានជ័យថានៅពេលចុះទៅមូលដ្ឋានគោលដៅកញ្ញាបានទំនាក់ទំនងជាមួយនឹងអាជ្ញាធរភូមិឃុំដោយមន្ត្រីកសិកម្មដទៃទៀតដែរនឹងបានណែនាំខ្លួនទៅកាន់ប្រជាកសិករកញ្ញាបន្តថាក្រោយបានជួបជាមួយមន្ត្រីកសិកម្មហើយប្រជាកសិករបានបង្ហាញភាពរីករាយជាខ្លាំងចំពោះការបំពេញការងារគឺខ្ញុំចាប់ផ្ដើមតាំងពីដែលខ្ញុំចូលរួមសិក្ខាសាលាវគ្គបណ្ដុះបណ្ដាលមន្ត្រីកសិកម្មដំបូងនៅភ្នំពេញពីអតីតកាលមកដល់ទីថ្ងៃទី1ទី2ខែ3ខ្ញុំចាប់ផ្ដើមមកឃុំកុំដៅយើងវិញមកធ្វើការតែថ្ងៃហ្នឹងមកហើយយើងក៏បានដំណាក់កាលដំបូងគឺយើងក៏បានណែនាំទៅដល់លោកអ៊ំមេឃុំទាំងនិរុមអ្នកធ្វើការនៅខាងឃុំទាំងអស់បងដើម្បីឲ្យស្គាល់ហើយនៅមេឃុំទាំងអស់ហើយយើងក៏បានចូលទៅកាន់ផ្ទះមេឃុំមួយមួយដើម្បីឲ្យប្រជាពលរដ្ឋប្រមូលផ្ដុំប្រជាពលរដ្ឋដើម្បីណែនាំខ្លួនថារដ្ឋាភិបាលយើងកំពុងតែយកដាក់ក្នុងការនៅវិស័យកសិកម្មមុនមានតាកសិកម្មស្រុកអតិកម្មខាតឥឡូវនេះយើងមានសេវាកម្មគឺកសិកម្មឃុំដែរដើម្បីបម្រើសេវាកម្មកសិកម្មដល់ប្រជាពលរដ្ឋយើងកាន់តែជិតស្និទ្ធជាងមុនចា៎ហើយប្រជាពលរដ្ឋយើងក៏គាត់ត្រេកអរហើយនឹងរីករាយស្វាគមន៍ក្នុងការទទួលមន្ត្រីកសិកម្មឃុំហើយគាត់ក៏មានសេចក្តីសោមនស្សរីករាយក្នុងការទទួលការបណ្ដុះបណ្ដាលនេះថាឥឡូវនេះមិនទាន់មានការបណ្ដុះបណ្ដាលច្រើនទេបណ្ដុះទេថាអីយើងទៅថ្មីបងចា៎រងថ្ងៃនេះគឺយើងមានគោលការណ៍ខាងលើគឺយើងបណ្ដុះបណ្ដាលនៅត្រែល្អខាងដំណាំស្រូវគឺតកតងទៅនឹងការធ្វើត្រែសັບឆាយត្រែល្អការធ្វើត្រូវដល់មានពូជត្រឹមត្រូវឬមួយក៏យើងអាចថាគាត់មិនបានពេញពូជសុទ្ធប៉ុន្តែយើងមានវិធីការជួយគាត់រៀបចំពូជសុទ្ធពូជល្អជាងមុនហើយការដាក់ជីដាក់អីចឹងដោយសារអីតាមតំបន់នេះគឺនិយាយទៅខាងស្រុកលង្វែងខេត្តដល់មានជ័យឃុំលង្វែងហ្នឹងគឺតំបន់ខ្ពង់រាបភាគច្រើនបងនៅខាងយើងណាអញ្ចឹងអត់អាចថាដូចនៅខាងក្នុងដូចជារៀបឬក៏បាត់តំបន់ប្រទេសមានជ័យទេតែយើងភាគច្រើនគឺមិនសូវមានជាតែតែមានជំនាញរៀបជាចង្ការវិញត្រូវបាត់ចង្ការបងទៅធ្វើឲ្យមានបញ្ហាដូចមុនគាត់ធ្វើស្រូវតាមគេហៅគេតាមរដូវភ្លៀងឬក៏ដូចជាគាត់ដាក់ដាក់ទៅនៅពេលដែលខ្ញុំបានណែនាំពួកគាត់នៅក្នុងការធ្វើកសិកម្មបែបទំនើបកសិកម្មបែបស្អាតល្អធ្វើគាត់
ទទួលបានទិន្នផលខ្ពស់គាត់មានកសិករមួយចំនួនគាត់រីករាយនឹងផ្លាស់ប្ដូរទម្លាប់ចាស់របស់គាត់កញ្ញាឈឿនឆៃលីនបានលើកពីផលលំបាកខ្លះៗដោយសារខ្លួនជាស្ត្រីតែយ៉ាងណាមិញនេះមិនមែនជាបញ្ហាចោលនោះទេហើយម្យ៉ាងទីនេះក៏ជាស្រុកកំណើតរបស់កញ្ញាផងដែររងថ្ងៃហ្នឹងមានផលវិបាករឿងការធ្វើដំណើរហើយដោយសារអីភូមិនៅខាងដែលខ្ញុំគ្រប់គ្រងរៀងឆ្ងាយបងឬបើនិយាយយើងនិយាយថាភូមិគេនៅខាងក្នុងភូមិគេស្មើភូមិផ្ទៃដីរបស់ខ្ញុំវិញអញ្ចឹងទៅភូមិមួយអញ្ចឹងទៅពីឆ្លាភូមិទៅភូមិឯឆ្ងាយបំផុតហ្នឹងគឺ30-40គីឡូហើយ30-40គីឡូហ្នឹងវារៀងផលពិបាកបន្តិចដែរតែយើងឆ្ងាយដែរមិនដែររហ័នហ្នឹងវាមិនមែនជាបញ្ហាដែរចោតទេដែរថាអីខ្ញុំដូចថ្ងៃនេះមិនស្ទាន់ដែរខ្ញុំមកភូមិឆ្ងាយដែរឆ្ងាយពីគេដែរអញ្ចឹង40គីឡូខ្ញុំចង់ជួយបងបងខាងការនៅរៀងតាមខែដែលគាត់មកផ្សព្វផ្សាយអញ្ចឹងណាអញ្ចឹងទៅគាត់ផ្សព្វផ្សាយការងារគាត់ទៅយើងក៏ផ្សព្វផ្សាយការងាររបស់យើងទៅហើយយើងអាចប្រមូលកសិករគាត់មកចូលរួមរួមមួយបានពីរកុំឲ្យប្រមូលបានកុំឲ្យប្រមូលពីវិបត្តិសាស្ត្រទៅនឹងគាត់ត្រូវទៅតាមដំណងត្រូវធ្វើរៀបចំដីធ្វើស្រែតែតែហើយណាមួយនៅស្រុកភូមិនេះគឺស្រុកកំណើតរបស់ខ្ញុំដែរកញ្ញាឈុនឆៃលីនបានបដិញ្ញាចិត្តបែបនេះថាចំពោះខ្ញុំបដិញ្ញាចិត្តដោយសារតែយើងពួកអ្នកនៅក្នុងខុនកូនតៅផងហើយយើងក៏បានរៀនផ្នែកកសិកម្មចំណេះដឹងថ្មីថ្មីក្នុងដល់កសិករហើយយើងជឿជាក់ថាខ្ញុំមិនអាចមានសមត្ថភាពទៅដល់ថារឿងទីផ្សារឲ្យលើសលប់ទៅឲ្យជួយកសិករប៉ុន្តែខ្ញុំអាចមានសមត្ថភាពជួយជំរុញឲ្យកសិករគាត់ដាំដំណាំស្រូវដំឡូងមីដែលនឹងដំណាំផ្សេងៗឲ្យគាត់ទទួលបានទិន្នផលខ្ពស់ចំណាយដើមទុនតិចជាងមុនក្នុងការចំណាយដើមទុនតិចជាងមុនគាត់ធ្វើបានតាមចក្ខុទេសឲ្យគាត់បានទទួលបានទិន្នផលខ្ពស់ខ្ញុំជឿជាក់ថាគាត់ក៏មានជីវភាពល្អជាងមុនដែរអញ្ចឹងបងចឹងមន្ត្រីកសិកម្មឃុំមួយរូបទៀតគឺកញ្ញាមានស្រីនិតដែលបានចុះទៅបំពេញការងារនៅឃុំ5យ៉ាំស្រុកស្រីសន្ធរខេត្តកំពង់ចាមបានបញ្ជាក់ឲ្យដឹងថានៅក្នុងឃុំកញ្ញាចុះទៅហាក់ពិបាកបន្តិចក្នុងដំណាក់កាលដំបូងដោយសារប្រជាកសិករមិនទាន់ស្គាល់មន្ត្រីកសិកម្មឃុំក៏ប៉ុន្តែនៅពេលដែលមេភូមិឬអនុភូមិបានចុះទៅសម្របសម្រួលពេលនេះការងារបានល្អប្រសើរជាងមុនហើយកញ្ញាបន្តថាបច្ចុប្បន្នមន្ត្រីកសិកម្មឃុំអាចចុះទៅបំពេញការងារដោយខ្លួនឯងបាននិងហាក់មានទំនុកចិត្តជាងមុនបាទបងនៅក្នុងដំណាក់កាលដំបូងប៉ុន្តែឥឡូវហ្នឹងដោយសារតែមេឃុំអីគាត់អត់អាចចំណាយពេលមួយយើងរហូតរាល់សប្តាហ៍អញ្ចឹងណាបងសម្រាប់មេឃុំឬក៏ជំទប់ឬក៏អីផ្សេងផ្សេងអញ្ចឹងដោយសារតែគាត់មានការងារផ្សេងដែរប៉ុន្តែកាលពីដើមឡើយគឺមានមេឃុំឬក៏ជំទប់អីគាត់ចុះជាមួយខ្ញុំដែរដើម្បីណែនាំខ្លួនទៅកសិករទៅដើម្បីឲ្យពួកគាត់ស្គាល់មានថានៅពេលយើងចុះតាមឃុំកសិករខ្លះគាត់អាចអត់ទឹកចិត្តថាមានអាចឈ្មោះមកវិឆានណាខាងនៃអាចដាក់ឆ្នាំឲ្យគាត់ចឹងក៏អាចហ៊ានមកយើងសំអោយយើងសម្ភារឬក៏ឲ្យយើងជួយនាំពីបបិសាគាត់ទេអញ្ចឹងមានខាងមេភូមិឬក៏អនុភូមិហ្នឹងគាត់ចុះទៅជាមួយយើងតែឥឡូវហ្នឹងគឺមន្ត្រីកសិកម្មឃុំជាទូទៅឥឡូវហ្នឹងគឺគាត់ដើរម្នាក់ឯងអញ្ចឹងណាបងមិនមានមេភូមិឬក៏អនុភូមិអីគាត់នៅទៅជាមួយរហូតទៀតទេហើយទុកចិត្តបានជាងមុនដោយសារតែនៅពេលដែលយើងសម្ភារគាត់ម្នាក់ហ្នឹងទៅខ្ញុំឲ្យគាត់ចាប់តែបន្តថាឥឡូវហ្នឹងនៅឃុំយើងមានរិទ្ធិកកម្មឃុំមកអញ្ចឹងគាត់អាចជំនួយគ្នាតខ្ញុំទៅដល់ពេលដែលយើងចង់ទៅគាត់ថាអូហ្នឹងហើយមានរិទ្ធិកកម្មឃុំអញ្ចឹងណាបងទៅវិញទៅយើងអាចមានទំនុកចិត្តហើយគាត់ក៏មានទំនុកចិត្តលើយើងអាចឲ្យយើងសម្ភារឬក៏ជួយមកពីបទពិសោធន៍កសិកម្មរបស់គាត់ហ្នឹងការធ្វើស្រែធ្វើអីអញ្ចឹងណាបងកញ្ញាមានស្រីលីនបានលើកឡើងថាក្រោយចុះទៅបំពេញការងារមួយរយៈពេលកន្លងមកមិនទាន់មានកសិករសួរនាំច្រើនពីបញ្ហាទាក់ទងនឹងកសិកម្មទេក៏ប៉ុន្តែពួកគេបានលើកជាសំណូមពរមកវិញ
បើតាក់ទងហ្នឹងដូចជាមិនទាន់មានអ្នកតាក់ទងអីច្រើនទេប៉ុន្តែគាត់ពីច្រើនគាត់សំណពចង់ឲ្យមន្ត្រីកសិកម្មឃុំនឹងជួយដូចជាបន្លាយទឹកដូចអីចឹងគាត់ព្យាយាមស្នើមកយើងហើយយើងក៏បានជំនួយគាត់គាត់ថាខ្ញុំនឹងព្យាយាមធ្វើលិខិតរបាយការណ៍ឲ្យផ្សេងៗដើម្បីស្នើទៅកាន់ថ្នាក់លើចេញជាដំណោះស្រាយជូនគាត់ចឹងណាបងប៉ុន្តែយើងគាត់ណាតែគាត់ចឹងដោយសារតែតតងជាមួយបញ្ហាបន្លាយទឹកមួយយើងមិនហ៊ានសន្យាថានឹងទទួលបានធានធានឬក៏អាចនឹងទទួលបានហើយយើងអត់ហ៊ានសន្យាមួយគាត់ទេពីព្រោះបញ្ហាហ្នឹងត្រូវការគេដោះស្រាយច្រើនឬក៏ឆ្លងកាត់ថ្នាក់ដឹកនាំច្រើនដើម្បីចេញជាដំណោះស្រាយជូនចឹងណាបងមន្ត្រីកសិកម្មឃុំ5យ៉ាមស្រុកស្រីសន្ធរខេត្តកំពង់ចាមបានបង្ហាញការបញ្ញាចិត្តថាចាសម្រាប់ខ្ញុំក្នុងនាមជាមន្ត្រីកសិកម្មឃុំរូបខ្ញុំសូមបញ្ញាចិត្តថាខ្ញុំនឹងព្យាយាមបំរើប្រជាកសិករយើងឲ្យអស់ពីសមត្ថភាពតាមលទ្ធភាពអាចធ្វើទៅបានអញ្ចឹងណាបងឲ្យតើគាត់មានបញ្ហាមកតាក់ទងជាមួយនឹងត្រូវប៉ះជំងឺឬក៏តាក់ទងមួយគោក្របីការចិញ្ចឹមអីផ្សេងទៅឬក៏ការដាំដុះត្រូវមានជំងឺឬក៏បន្លាយផ្លែឈើគាត់មានបញ្ហាឬក៏មិនគាត់អាចតាក់ទងមកខ្ញុំដែលជាអ្នកកសិកម្មឃុំប្រចាំឃុំយើងបានហើយប្រសិនបើដំណោះស្រាយនឹងបញ្ហានឹងខ្ញុំអាចដោះស្រាយជូនគាត់ភ្លាមភ្លាមខ្ញុំនឹងព្យាយាមដោះស្រាយជូនគាត់ប៉ុន្តែបើសិនជាបញ្ហានឹងលើសពីសមត្ថភាពឬក៏ចំណេះដឹងរបស់ខ្ញុំនឹងសុំរយៈពេលគាត់ដើម្បីរៀបការទៅកាន់អង្គភាពជំនាញខាងគ្រូទេសខាងផ្នែកកសិកម្មនឹងងងបងដើម្បីឲ្យគាត់ជួយដោះស្រាយបញ្ហាជូនកសិករយើងឲ្យភ្លាមភ្លាមតាមពេលវេលាកុំឲ្យមានការខូចខាតកសិផលគាត់ចឹងណាបងមន្ត្រីកសិកម្មឃុំចុងក្រោយដែលវិទ្យុវិយោបានសម្ភាសគឺកញ្ញាទូចយ៉ានុតនៅឃុំអូតាគីស្រុកថ្មគូលខេត្តបាត់ដំបងបានប្រាប់ថាដំណើរការការងារគឺប្រព្រឹត្តទៅដោយរលូនចាចំពោះដំណើរការធ្វើការគឺដោយរលូនបងគាត់អើយមេឃុំអីគាត់ស្វាគមន៍យើងដឹកថាការជាមួយយើងចឹងទៅយើងអត់មានផលវិបាកអីទេបងចំពោះកសិករវិញនៅពេលដែលខ្ញុំចោះទៅណែនាំខ្លួនប្រាប់គាត់គឺគាត់បានប្រាប់ខ្ញុំវិញថាគាត់ទទួលបានដំណឹងហ្នឹងហើយថាមានមន្ត្រីកសិកម្មឃុំចុះមកឃុំនឹងប៉ុន្តែគាត់តែគាត់ថាអត់សមស្គាល់មុខអីចឹងបងចាចុះបានច្រើនដែរបងបើយើងគិតចំនួនកសិករវិញថាជាអាចចូលខ្ទង់200នាក់អីបងចាចំពោះឆ្នាំនេះគឺគោលនយោបាយយើងគឺផ្ដោតលើស្រូវសិនបងស្រូវរំដួលហើយនឹងសែនក្អូបចាចំពោះទី1គឺសពតាមពីគោលការណ៍ស្រែល្អពួកអីឥឡូវដល់រដូវការសុស្រែទីអីចឹងយើងត្រូវទៅចុះសពស្រែឲ្យគាត់ធ្វើគោលការណ៍តាមយើងដើម្បីឲ្យគាត់ទទួលបានប្រាក់ចំណេញខ្ពស់ចាបងខ្ញុំគិតថាគាត់អាចចាប់បាន 50% ពួកអីរឿងទាំងអស់ហ្នឹងសុទ្ធតែគាត់ឆ្លប់ធ្វើពីមុនមកហើយបងយើងបន្ថែមបច្ចេកទេសពីលើហ្នឹងថែមទៀតពួកអីដល់ពេលខ្ញុំសួរគាត់ទៅគឺគាត់ធ្វើអត់បានតាមបច្ចេកទេសទេបងគាត់ធ្វើតាមគ្នាឬក៏តាមរបៀបចាស់បុរាណមកកសិករខ្លះគឺគាត់ថាគាត់ចង់អនុវត្តតាមពួកអីអាចធ្វើឲ្យដីស្រែគាត់មានជីជាតិជាងមុនកញ្ញាទូចយ៉ានុតបញ្ញាចិត្តក្នុងនាមជាមន្ត្រីកសិកម្មដែលទើបជាប់ថ្មីថាចាបងក្នុងនាមខ្ញុំជាមន្ត្រីកសិកម្មឃុំនៅកំពង់ចាមថ្មីខ្ញុំប្រាជ្ញាថានឹងជួយកសិករខ្ញុំឲ្យមានជីវភាពប្រសើរជាងមុនដូចជាកាត់បន្ថយថ្លៃដើមផលិតហើយនឹងទទួលបានទិន្នផលខ្ពស់ជាដែរបងបើសិនបើកសិករគាត់មានបញ្ហាគាត់អាចទាក់ទងមកតាមលេខទូរស័ព្ទនេះបានបងចាចំពោះលេខទូរស័ព្ទមានប្រព័ន្ធស្មាត0988610010ចាចំពោះ Telegram ក៏ប្រើលេខហ្នឹងដែរបងសូមជម្រាបជូនថាការប្រឡងជ្រើសរើសមន្ត្រីកសិកម្មឃុំដំណាក់កាលដំបូងចំនួន250រូបបានធ្វើឡើងកាលពីថ្ងៃទី17ខែធ្នូឆ្នាំ2023ហើយប្រកាសលទ្ធផលនៅថ្ងៃទី22ខែធ្នូឆ្នាំ2023ក្រោយទទួលការបណ្ដុះបណ្ដាលតម្រង់ទិសរួចរាល់មន្ត្រីកសិកម្មឃុំទាំងជាង200នាក់ក៏ត្រូវបានបញ្ជូនទៅបំពេញការងារនៅតាមគោលដៅរៀងៗខ្លួន
ដោយឡែកនៅក្នុងឆ្នាំ2024នេះនឹងមានការប្រឡងជ្រើសរើសមន្ត្រីកសិកម្មឃុំចំនួន800នាក់បន្ថែមជាដំណាក់កាលទី2និងដំណាក់កាលទី3ជ្រើសរើស550នាក់ទៀតនៅឆ្នាំ2025ដើម្បីឲ្យគ្រប់ចំនួន1600នាក់តាមការគ្រោងទុកបញ្ជូនទៅគ្រប់ឃុំគោលដៅទូទាំងប្រទេស។